ំសម្លេងរបស់ពួកគេនឹងការចងចាំការឈឺចាប់ពីអតីតកាលខ្ញុំបានដឹងថាគាត់ត្រូវបានជាប់ពន្ធនាគារ17ឆ្នាំដោយគ្មានសវនាការលោកអាម៉ាណាឡាកាសការីជាសមាជិកសមាជយុវជនធឺគីស្ថានខាងកើតមិត្តរួមថ្នាក់របស់ខ្ញុំជាច្រើនត្រូវបានចាប់ខ្លួនពួកគេ 3-4 នាក់ត្រូវបានសម្លាប់ជនជាតិអ៊ុយហ្គ័រដែលកំពុងត្រូវនិរទេសខ្លួនទាំងនេះចោទប្រកាន់ចិនពីការឃុំខ្លួនមនុស្សជាទីស្រឡាញ់របស់ពួកគេតាមអំពើចិត្តនិងការបំពានសិទ្ធិមនុស្សផ្សេងទៀតក្នុងស្រុកកំណើតរបស់ជនជាតិអ៊ុយហ្គ័រដែលពួកគេហៅថាធឺគីស្ថានខាងកើតតាមផ្លូវការតំបន់នៅភាគពាយព្យប្រទេសចិនដែលត្រូវបានគេហៅថាសិនជៀងនៅខាងក្រៅសេតវិមានជនជាតិអ៊ុយហ្គ័រទាំងនេះនិយាយថាពួកគេចង់បានឯករាជ្យពីចិនពួកគេកំពុងធ្វើពិធីរំលឹកមួយដែលពួកគេនឹងមិនបំភ្លេចក្នុងរដ្ឋធានីយូរុមឈីនៃតំបន់សិនជៀងកាលពី14ឆ្នាំមុនក្នុងខែនេះ Mass killed them. Mass shot them. And their blood stained ចិនសម្លាប់ពួកគេចិនបានបាញ់ពួកគេហើយឈាមរបស់ពួកគេបានប្រឡាក់ទីក្រុងអ៊ូរុមគីហើយចិនបានបាញ់លាងឈាមនេះរៀងរាល់យប់ដើម្បីលាក់ឧក្រិដ្ឋកម្មរបស់ពួកគេភាពចលាចលកាលពីឆ្នាំ2009ក្នុងទីក្រុងយូរុងឈីបង្កដោយអំពើហិង្សានៅរោងចក្រមួយក្នុងភូមិខាងត្បូងប្រទេសចិនបុរសជនជាតិអ៊ុយហ្គ័រ2នាក់ត្រូវបានចោទប្រកាន់ថាបានបំពានផ្លូវភេទស្ត្រីជនជាតិចិនហាន2នាក់ដែលបណ្តាលឲ្យមានការឈ្លោះប្រកែកគ្នារហូតដល់បុរស2នាក់នោះស្លាប់ក្នុងទីក្រុងយូរុងឈីជនជាតិអ៊ុយហ្គ័របានមកតវ៉ាតាមផ្លូវទាមទារភាពយុត្តិធម៌នៃការសម្លាប់នេះលោកអមិនណាឡាកាសការីនិយាយថាបាតុកម្មរបស់យូរុងឈីបានចាប់ផ្តើមដោយសន្តិភាពពួកគេចង់ឲ្យអ៊ុក្រិដ្ឋជនទទួលទោសនិងមានការស៊ើបអង្កេតត្រឹមត្រូវតែផ្ទុយទៅវិញការពិភាក្សាគ្នាជាមួយពួកមន្ត្រីពួកគេត្រូវបានបង្ក្រាបដោយក្រុមយោធាទៅវិញយោងតាមមន្ត្រីចិនមនុស្សជិត200នាក់បានស្លាប់ហើយភាគច្រើនជាជនជាតិចិនហានប៉ុន្តែសកម្មជនអ៊ុយហ្គ័រថាមានជនរងគ្រោះអ៊ុយហ្គ័រច្រើនជាងហើយការគាបសង្កត់របស់ចិននៅស្រុកកំណើតរបស់ពួកគេបន្តរហូតដល់សប្តាហ៍ថ្ងៃនេះប្រទេសមួយចំនួនរួមទាំងសហរដ្ឋអាមេរិកបានពណ៌នាសកម្មភាពរបស់ចិនថាជាអំពើប្រល័យពូជសាសន៍ក្នុងសេចក្តីថ្លែងការណ៍មួយមកកាន់ VOA អ្នកនាំពាក្យស្ថានទូតចិនលោកលាវពេងយូបានពណ៌នាមនុស្សដែលហៅតំបន់សិនជៀងថាទៅគីស្ថានខាងកើតជាកងកម្លាំងបំបែករដ្ឋដែលបំផ្លាញដល់សាមគ្គីភាពរបស់ប្រជាជាតិចិនសេចក្តីថ្លែងនោះបញ្ជាក់ថាបញ្ហាតេតិននឹងតំបន់សិនជៀងមិនមែនជាសិទ្ធិមនុស្សទេវាជាការប្រឆាំងនឹងភេរវកម្មហិង្សាអំពើជ្រុលនិយមនិងការបំបែកខ្លួនការចាប់ប្រកាន់ពីអំពើប្រល័យពូជសាសន៍ក្នុងតំបន់សិនជៀងជាការកុហកទាំងស្រុងក្នុងសតវត្សរ៍នេះបាតុករនៅសេតវិមានកំពុងអំពាវនាវឲ្យសហគមន៍អន្តរជាតិបញ្ចេញសកម្មភាពបន្ថែមបើសិនជាមនុស្សក្នុងពិភពលោកទាំងអស់ជួយយើងធ្វើពហិការឈប់ប្រើផលិតផលចិនដូច្នេះខ្ញុំគិតថាវាជាវិធានការល្អមួយដើម្បីបញ្ឈប់ពួកគេនិងបិទការប្រមូលផ្ដុំក្នុងចំណោមការទៀមទារបស់បាតុករទាំងនេះមានការទៀមទាមួយដែលមានលក្ខណៈបុគ្គលជាងអ្នកឯទៀតក្តីសង្ឃឹមរបស់លោកអាស៊ីសស៊ូឡេម៉ែនគឺនឹងមានមនុស្សម្នាក់ដែលនឹងជួយស្វែងរកប្អូនប្រុសដែលបានបាត់ខ្លួនរបស់លោកពីបរិញ្ញូយ៉កខ្ញុំទុំមលី VOA